តោះសួស្តីបងប្អូនទី12ទាំងអស់គ្នាថ្ងៃនេះលោកគ្រូតមេរៀនយើងទៀតយើងរៀនអំពីមេរៀនរៀង limit រៀងមិនកំណត់បាទអញ្ចឹងយើងតមេរៀនយើងតទៅមុខទៀតអញ្ចឹងនោះនឹងចូលទៅដល់មេរៀន limit រៀងកំណត់មិនកំណត់លោកគ្រូសូមណែនាំបងប្អូនខ្លះអំពីរៀង limit មិនកំណត់មានចំនួន5បាទទី1រៀងមិនកំណត់0លើ0បាទទី2រៀងមិនកំណត់អនន្តលើអនន្តទី3រៀងមិនកំណត់បូកអនន្តដកអនន្តទី4រៀងមិនកំណត់0គុណនឹងអនន្តទី5រៀងមិនកំណត់1ស្វ័យគុណអនន្តអញ្ចឹងលោកគ្រូសូមបញ្យល់បងប្អូនបន្តិចទាក់ទងជាមួយនឹងរៀងមិនកំណត់អញ្ចឹងទី1រៀងមិនកំណត់0លើ0នៅពេលដែលប្អូនជួសតម្លៃលេខចូលទៅប្អូនឃើញ limit ហ្នឹងមានតម្លៃរៀង0លើ0អញ្ចឹងមានន័យថាវានឹងចូល limit រៀងមិនកំណត់0លើ0រៀងមិនកំណត់អនន្តលើអនន្តបាទអញ្ចឹងនៅពេលដែលមាន limit អនន្តរៀងអនន្តលើអនន្តគឺមានតែ limit ដែលជា limit ខិតចិត្តតែអនន្តតែប៉ុណ្ណោះទើបវាមានលើអនន្តលើអនន្តបាទអញ្ចឹងនៅពេលដែលបងអូនជួសចូលទៅលំហាត់មួយហ្នឹងវាមានរៀងអនន្តលើអនន្តនៅពេលដែលយើងមិនអាចយកអនន្តចែកនឹងអនន្តអាចដឹងថាវាស្មើតម្លៃមួយណាបានទេអញ្ចឹងវាចូលជារៀងមិនកំណត់អនន្តលើអនន្តបាទទី3រៀងមិនកំណត់បូកអនន្តដកអនន្តយើងមិនអាចយកបូកអនន្តដកអនន្តដឹងថាវាតម្លៃប៉ុន្មាននោះទេអញ្ចឹងវាចូលទៅជារៀងមិនកំណត់បូកអនន្តដកជាមួយនឹងអនន្តរៀងទី4រៀងមិនកំណត់0គុណនឹងអនន្តបាទមិនមែន0គុណនឹងអនន្តស្មើ0នោះទេបាទអញ្ចឹងវាមានរៀងមិនកំណត់មួយទៀតគឺរៀង0គុណនឹងអនន្តនេះក៏ជារៀងមិនកំណត់ដែរទី5រៀងមិនកំណត់1ស្វ័យគុណអនន្តប៉ុន្តែភាគច្រើន1ស្វ័យគុណអនន្តមិនសូវជាមានការចេញប្រឡងបាក់ឌុបនោះទេប៉ុន្តែលោកគ្រូនឹងប្រាប់បងប្អូនឲ្យអស់ដើម្បីបងប្អូនយល់បាទភាគច្រើនដែលគេចេញគឺរៀង0លើ0រៀងអនន្តលើអនន្តរៀងបូកអនន្តហើយនឹងដកអនន្តបាទដែលបាក់ឌុបចេញជារៀងរាល់ឆ្នាំភាគច្រើនគឺមាន3ហ្នឹងបាទហើយលោកគ្រូនឹងប្រាប់ថាយើងនឹងទៅមើលទម្រង់រៀង0លើ0របស់គ្នារៀងអនន្តលើអនន្តរបស់គ្នាបាទទៅមុខវីដេអូតទៅមេរៀនមុខខាងក្រោយទៅមុខទៀតបាទអញ្ចឹងថ្ងៃនេះលោកគ្រូនឹងបរៀនបងប្អូនអំពី limit រៀងមិនកំណត់0លើ0សិនបាទទោះពីយើងរៀន limit មិនកំណត់0លើ0ហើយចាំយើងរៀន limit មិនកំណត់អនន្តលើអនន្តតមកយើងរៀន limit បូកអនន្តដកអនន្តបាទតោះឥឡូវអញ្ចឹងយើងចូលទៅដល់ចំណុចទី5វិធីសាស្ត្រគណនា limit រៀងមិនកំណត់បាទអញ្ចឹងយើងមើលក limit អនុគមសនិទានរឿង0លើ0អញ្ចឹងយើងរៀនពីការគណនា limit អនុគមរៀង0លើ0នេះម្ដងបាទតើគេគណនាបែបណាបាទអញ្ចឹងកលឹះរបស់គេហ្នឹងគឺដាក់ជាផលគុណកតាបាទយើងត្រូវបំបែកវាជាផលគុណកតារួចយើងសម្រួលវាកតាណាដែលដូចគ្នាយើងសម្រួលវាចោលឥឡូវយើងមើលឧទាហរណ៍យើងទី1ដំណាក់កាលដំបូងដែលយើងត្រូវធ្វើគឺយើងត្រូវចំនួនលេខចូល2 limit x ខិតជិត2 x ការ៉េដក4លើ x ដក2អញ្ចឹងយើងចំនួនមកx ការ៉េវាមិនបានទេ2ការ៉េ4 4ដក4 0 2ដក2 0អញ្ចឹងវាទៅជារៀងមិនកំណត់0លើ0អញ្ចឹងដំណោះស្រាយដែលយើងត្រូវធ្វើគឺយើងត្រូវបំបែកវាឲ្យទៅជាផលគុណកតាឥឡូវយើងមើលកតាខាងលើនិងកតាខាងក្រោមវាដូចគ្នាអត់វាដូចគ្នាមែនទេបាទអញ្ចឹងយើងត្រូវតែបំបែកកតាខាងលើនេះឲ្យដូចគ្នាជាមួយនឹងអាក្រោមនេះដើម្បីយើងអាចសម្រួលគ្នាបានហើយចុះពេលណាគេដឹងថាត្រូវសម្រួលជាមួយនឹងអាណាទៅធ្វើម៉េចបានយើងដឹងបាទគឺយើងមើលកន្លែង limit x ខិតជិតកន្លែងណាមួយបើសិនដូចយើងមើលឧទាហរណ៍យើង limit x ខិតជិត2អញ្ចឹងកតាដែលត្រូវសម្រួលគឺ x ដក2ប៉ុន្តែបើសិនបើវាបច្រាស់វិញ x ខិតជិតដក2 កតាដែលសម្រួលវាត្រូវបញ្ច្រាស់ទៅជា x បូកបូក2វិញបាទអញ្ចឹងយើងឲ្យយល់ថាពេលណាគេដឹងថាសម្រួលជាមួយអីពេលណាសម្រួលជាមួយអីបាទអញ្ចឹងយើងមកបែកឥឡូវយើងមកបែកនេះ x ការ៉េដក4មកយើងមកវាចូលរូបមន្តនេះគេយើងអាចបំបែកចេះ a រូបមន្តយើង a ការ៉េដក b ការ៉េស្មើ a ដក b កតា a បូកបូក b បាទនេះត្រង់កន្លែងនេះ4វាមិនបានប៉ុន្មានបាន2 2ការ៉េមែនអត់បាទអញ្ចឹងឥឡូវលោកគ្រូសូមកាត់ឡើងហ្នឹងមកលោកគ្រូសូមបញ្យល់ឲ្យហ្នឹងក៏បានដែរ limit x ខិត72នៃ x ការ៉េដក2 2ការ៉េលើ x ដកដក2ស្មើ limit x ខិត72ចឹងវាចូលរៀងចូលវាចូលរៀងយើងហើយចូលរៀង a ការ៉េដក b ការ៉េអញ្ចឹង x យើងនេះដើរតួជា a វិញបាទ a កន្លែងនេះដើរតួជា x វិញហើយកន្លែង2នេះជំនួសឲ្យ b បាទអញ្ចឹងវាទៅជាអីគេ x ដក2កតាឲ្យ x បូកបូក2លើ x ដកដក2បាទអញ្ចឹងយើងមើលឃើញថាកតាហ្នឹងវាដូចគ្នានៅលើក្រោមនេះអញ្ចឹងវាមានកតាដែលដូចគ្នាហើយគឺ x ដក2និង x ដកដក2អញ្ចឹងយើងអាចធ្វើការសម្រួលគ្នាបានតែពេលយើងប្រឡងយើងកុំសរសេរឆូតដូចលោកគ្រូគេដឹងហើយថាអាហ្នឹងវាសម្រួលគ្នាបានបាទអញ្ចឹងកន្លែងនេះវាចូលរៀង a ការ៉េដក b ការ៉េហ្នឹងឯងបាទអញ្ចឹងយើងសរសេរទៀតមកបាទស្មើ limit x ខិត72នៃម៉ាន x បូក x បូក2បាទយើងចំនួនតម្លៃលេខចូល2បូក2ស្មើនឹង4ត្រង់កន្លែងនេះបងអូនដឹងហើយបើសិនបងអូនបូកទៅថាជួស2ទៅ2 2ស្មើ4បងអូនដាក់4យកហ្មងចេះនេះយើងកាត់កន្លែងហ្នឹងយើងកាត់តម្រងគេចោលមួយកន្លែងហ្នឹងបើសិនជាយើងខុសគេអាចនឹងដកបន្ទុកយើងវិញបាទអញ្ចឹងនេះជាឧទាហរណ៍វិធីសាស្ត្រដែលយើងត្រូវដាក់ជាផលគុណកតាអញ្ចឹងប្រភេទលំហាត់ប្រភេទសនិទានបែបនេះគឺយើងត្រូវតែដាក់ជាផលគុណកតាមិនថាវាតម្រង់មានជា expo មកនៅលើបែបណាក៏ដោយក៏យើងត្រូវតែដាក់វាជាផលគុណផលគុណកតាដែរបាទឥឡូវយើងមើលលំហាត់ទី2វិញម្ដងបាទលំហាត់ឧទាហរណ៍ទី2តោះឥឡូវយើងមើលទៅកាន់ឧទាហរណ៍ទី2 limit x ខិតជិតដក1នៃ x ការ៉េបូក 3x បូក2លើ x បូកបូក1អញ្ចឹងដំណាក់កាលដំបូងដែលយើងត្រូវធ្វើយើងត្រូវចំនួនចូលសិនបាទឥឡូវយើងមើលយើងចំនួនចូលដក1ការ៉េបានប៉ុន្មានបាទដក1ការ៉េបាន1ដក1គុណនឹង3ទៅជាដកដក3ដកហើយបូកជាមួយនឹងប៉ុន្មាន2បូកមកស្មើនឹង0នេះយើងចំនួនដែរដក1បូក1ទៅជា0អញ្ចឹងវាទៅជារៀងគេរៀងមិនកំណត់0លើបាទរៀងមិនកំណត់0លើ0លោកគ្រូសូមកាត់កន្លែងនេះសារក្តារខៀនវាអស់បាទគ្រូដាក់ថារៀង0លើ0យកតែម្ដងតែពេលបងអូនប្រឡងបងអូនសរសេរពាក្យពេញវាថារៀងមិនកំណត់0លើ0មកបាទអានេះក៏បានបន្ទុកដែរណាយើងសរសេររៀងហ្នឹងបាទអញ្ចឹងយើងមើលតើកតាណាដែលយើងត្រូវសម្រួលចោលកន្លែងនេះ x ដក1តើកតាដែលត្រូវសម្រួលត្រូវសម្រួលនឹងប៉ុន្មានបាទចម្លើយនោះគឺត្រូវតែសម្រួលជាមួយនឹង x បូក x បូក1បាទមានន័យថាអានេះវាផ្ទុយគ្នាបើសិនជា x ខិតជិតដក1កតាដែលសម្រួលត្រូវតែ x បូកបូក1បាទឥឡូវយើងមើលខាងលើហើយនិងខាងក្រោមមានកតាដូចគ្នានៅទេអញ្ចឹងយើងត្រូវដាក់ខាងលើនេះទៅជាផលគុណកតាឲ្យដូចជាមួយនឹងអាក្រោមនេះមួយទើបយើងអាចសម្រួលបានហើយយើងអាចកណនាបានបាទឥឡូវលោកគ្រូមានវិធីសាស្ត្រមួយដើម្បីដាក់ជាផលគុណកតាលឿនបាទយើងមើល យើងមានវិធីសាស្ត្រមួយនេះអឺនេះបាទអញ្ចឹងយើងមើលអានេះ 1x ការ៉េមែនទេបាទអញ្ចឹង 1x ការ៉េកន្លែងហ្នឹងមានន័យថា1នេះបាទបូកជាមួយនឹងប៉ុន្មាន3អញ្ចឹងវាបូកជាមួយនឹង3នេះបូកជាមួយប៉ុន្មានទៀត2លោកគ្រូបាច់ដាក់សញ្ញាទេ2បាទបន្ទាប់មកយកមកចែកជាមួយនឹងប៉ុន្មានបើ x ខិតជិតដក1ត្រូវចែកជាមួយនឹងដក1បន្ទាប់មកកន្លែងនេះ1អញ្ចឹង1តម្លាក់មក1ដដែលកន្លែងហ្នឹង2ត្រូវតម្លាក់មកក្រោម2បាទអញ្ចឹងបើហ្នឹង1តម្លាក់មក1 1គុណនឹងដក1អញ្ចឹងកន្លែងនេះយើងយកវាមកគុណគ្នាមក1គុណនឹងដក1បានដក1អញ្ចឹងវាយកដក1ហ្នឹងយកមកបូកជាមួយនឹង3នេះដក1បូកជាមួយនឹង3នៅសល់ប៉ុន្មានបាទបាន2យក2មកគុណតទៀត2គុណនឹងដក1បានដក2ដក2បូកជាមួយនឹង2 0អញ្ចឹងកតាកន្លែងនេះមិញវាជា x ការ៉េមែនអត់អញ្ចឹងពេលដែលចែកទៅគឺកតាកន្លែងនេះវានៅសល់តែ x វិញទេបាទហើយកន្លែងនេះវា x អញ្ចឹងពេលដែលយើងចែកទៅគឺវាអស់ហើយមានន័យថាយើងចែកវានឹង x មកកតាបាត់ហើយអញ្ចឹងកន្លែងនេះវាត្រូវបន្ថយ1ដឺក្រេបាទអញ្ចឹងយើងបានកតាយើងអញ្ចឹង 1x គេបាច់សរសេរទេកន្លែងហ្នឹង 1x គេសរសេរតែ x អញ្ចឹងទៅតែយើងដឹងបាទអញ្ចឹងយើងបានកតាយើងមិន x បូក1កតានឹង x អីបូក2បាទយើងចង់ដឹងយើងផ្ទៀងផ្ទាត់វាឲ្យត្រឹមត្រូវវិញទៅយើងចង់ដឹងតែមើលពេលយើងពលាតទៅវាត្រឹមត្រូវវិញអត់បាទអញ្ចឹងយើងបានស្មើ limit x ខិតជិតដក1នៃ x បូក1កតានឹងប៉ុន្មានវិញបាទកតានឹង x បូក2លើ x បូក1អញ្ចឹងយើងមានកតាអាចសម្រួលបានហើយគឺ x បូក1លើក្រោមបាទអញ្ចឹងយើងសម្រួលហើយនៅសល់ប៉ុន្មាននៅសល់ limit x ខិតជិតដក1នៃ x បូក2បាទឃើញទេយើងសម្រួលអនុចោលបាត់អញ្ចឹងនៅសល់ limit x ខិតជិតដក1នៃ x បូក2បន្ទាប់មកយើងចំនួនតម្លៃលេខចូល x ខិតជិតដក1វាទៅជាដក1បូកជាមួយនឹងបូកនឹង2ស្មើនឹងដក1បាទអញ្ចឹង limit យើងស្មើនឹងដក1តោះនេះបាទឥឡូវអញ្ចឹងលោកគ្រូមានលំហាត់ឧទាហរណ៍ទាក់ទងជាមួយនឹងការដាក់សៀវភៅកូនកតារៀង0លើ0មាន2លំហាត់ហ្នឹងបាទហើយនេះគ្រាន់តែជាការបរៀនមេរៀនត្រួសត្រាសនៅវីដេអូក្រោយៗទៀតលោកគ្រូនឹងឲ្យយើងរៀនតែលំហាត់សុទ្ធទេបាទឥឡូវយើងរៀនគ្រឹះខ្លះឲ្យយល់បាទអានេះវិធីសាស្ត្រឲ្យគេនៅពេលណាដែលយើងឃើញរៀងមិនកំណត់សនិទានបែបហ្នឹងគឺដឹងហើយដឹងថាបំបែកជាផលគុណកតាហើយដើម្បីបែកជាផលគុណកតាបានវាមានវិធីសាស្ត្រច្រើនយើងធ្វើដោយលោកគ្រូមិញក៏បានដែរគឺវាលឿនបាទហ្នឹងរបៀបដាក់ជាផលគុណកតាបែបហ្នឹងគឺលឿនបាទតោះអញ្ចឹងវីដេអូយើងមកដល់ទីបញ្ចប់ហើយបាទអញ្ចឹងនេះគឺជាលំហាត់ដែលលោកគ្រូយកឲ្យបងប្អូនយកទៅធ្វើខ្លួនឯងបាទដោយសារតែលោកគ្រូអស់ទៅធ្វើដែរមើលមិនសូវច្បាស់ចាំគ្រូដាក់នៅលើអេក្រង់បន្ថែមឲ្យបាទដែលយើងអាចយកទៅរៀនកណនាខ្លួនឯងសិនទៅបាទនៅវីដេអូក្រោយលោកគ្រូនឹងដោះស្រាយលំហាត់ហ្នឹងតទៀតហើយយើងនឹងរៀនលំហាត់ច្រើនជាងហ្នឹងទៀតបាទអញ្ចឹងវីដេអូលោកគ្រូមកដល់ទីបញ្ចប់លោកគ្រូសូមអរគុណហើយកុំភ្លេចជួយចុច Subscribe និងចុច Follow លោកគ្រូមួយផងដើម្បីទទួលបាននូវមេរៀនថ្មីៗច្រើនទៀតបាទក៏ដូចជាការផ្ដល់នូវកម្លាំងចិត្តឲ្យលោកគ្រូធ្វើមេរៀនបន្តដើម្បីឲ្យបងប្អូនសិក្សាបន្ថែមទៀតអញ្ចឹងណាបាទអរគុណជម្រាបលាបាយបាយ។